ព្រំជាអីសលកាចលកលខ្ញុំបកណ្ណាសូមលំអរកាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពមុនលើសូមក្រាបថ្វាយបង្គំកណ្ណាធេរានធេរៈគ្រប់ឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទនិងសប្បុរសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលកម្មវិធីនេះផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅក្នុងលីរាត្រីថ្ងៃអាទិត្យនេះខ្ញុំកណ្ណាធម្មភាពទុំវិជ្ជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងបកណ្ណាហុលសុគៀបកណ្ណាលីលីមដែលជាធម្មការីព្រះអង្គកំពុងតែមានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរឆ្លៀតនៅក្នុងពេលវេលាឱកាសនេះដែលផ្សាយភ្ជាប់ពីថ្ងៃម្សិលមិញដែលនៅសាលសំណួរតេតិននៅក្នុងកិច្ចប្រតិបត្តិហើយសំណួរនោះទៀតសោតយើងនឹងដោះស្រាយហើយតែម្ដងមិននឹងទទួលប្រព័ន្ធទូរស័ព្ទកណ្ណាពុទ្ធមោសាទពីម្សិលមិញគឺនៅសល់បញ្ហាសំណួរវាសិកាខាងតកែវសាក់សួរពីបញ្ហាកិច្ចប្រតិបត្តិតេតិនទៅលើការចម្រើននៅព្រះអានាបាណសតិកម្មដ្ឋានមានការជឿក្បាលហើយក៏បានសាក់សួរអំពីកិច្ចប្រតិបត្តិនោះថាតើត្រូវស្វែងរកកម្មដ្ឋានដទៃណាសម្រាប់ប្រតិបត្តិបន្តដើម្បីកុំឲ្យមានទុក្ខវេទនាឬក៏មានការចុកចាប់តឹងណែនអញ្ចឹងទៅសូមជម្រាបជូនដល់ប្រកាសពុទ្ធបរិស័ទទាំងអស់ក៏ដូចជាម្ចាស់សំណួរផងដែរនៅក្នុងការប្រតិបត្តិនៅអានាបានសតិកម្មដ្ឋាននេះគឺវាមានអាការៈច្រើនដែលយើងត្រូវជួបឬក៏យើងហៅថាវបការៈក៏បានអាការៈផ្លាយៗរបស់ខ្យល់ប៉ុន្តែជាទូទៅសម្រាប់យកគេវិចរអ្នកប្រតិបត្តិឬក៏អ្នកចម្រើនសមាធិទាំងអស់ហ្នឹងតាមពិតទៅកម្មដ្ឋានហ្នឹងគឺជាកម្មដ្ឋានដ៏ងាយជាងគេបំផុតហើយនៅក្នុងការចម្រើននោះប៉ុន្តែគ្រាន់តែថាយើងមិនដឹងនៅឧបាយឬក៏យើងហៅថាមិនស្គាល់នៅវិធីសាស្ត្រសម្រាប់ប្រតិបត្តិយ៉ាងណាយ៉ាងណាឲ្យវាត្រង់ត្រូវឲ្យបានស្ងប់ល្អគឺយើងអត់ទាន់យល់ប៉ុណ្ណឹងឯងនៅក្នុងកិច្ចប្រតិបត្តិនេះសូមជម្រាបជូនដល់ម្ចាស់សំណួរដែលថាបកាអាការៈបែបហ្នឹងមិនបាច់បដូរទេនៅសភាវធម៌ហ្នឹងគឺបាសិកាត្រូវព្យាយាមចម្រើនជាបន្តទៀតនៅអាណាបាណសតិកម្មដ្ឋានជាទូទៅអ្នកចម្រើនអាណាបាណសតិកម្មដ្ឋានដែលចេះតែឈឺក្បាលឬក៏ចេះតែហត់ចេះតែថប់ដង្ហើមហ្នឹងគឺភាកច្រើនហ្នឹងគឺច្រើនតែចម្រើនបង្ខំខ្យល់បង្ខំខ្យល់ដង្ហើមហ្នឹងឲ្យវាឆាប់ចេញឲ្យវាឆាប់ស្ងប់ហើយជាទូទៅទៀតអ្នកដែលមានការតឹងណែនភាកច្រើននៅក្បាលហ្នឹងគឺជាទូទៅហ្នឹងគឺច្រើនតែអ្នកបញ្ជាខ្យល់និងទប់ខ្យល់អញ្ចឹងហើយបានវាទៅជាការតឹងណែនទៅជាការចុកចាប់ខ្លាំងពេលខ្លះហ្នឹងគឺរហូតដល់ដង្ហក់
ឬក៏តឹងក្បាលណែនដូចគេយកអីមករឹបក្បាលឬក៏ធ្ងន់ឬក៏ដូចជាយកមកជិលមកចាក់លលាក្បាលក៏សឹងតែមានហ្នឹងគឺមកពីយើងបញ្ជាខ្យល់ហ្នឹងហើយកាលណាបញ្ជាខ្យល់គឺខុសសភាវៈធម៌ដើមតាមពិតទៅចម្រើនអាណាបានសតិហ្នឹងគឺគេមិនបញ្ជាខ្យល់ទេគឺឲ្យវាកើតឡើងតាមធម្មតារបស់វាប៉ុន្តែសម្រាប់ជាទូទៅនឹងគឺអ្នកប្រតិបត្តិច្រើនថាអង្គុយយូរពេកឬក៏មានវេទនាខ្លះគ្រប់សង្កត់ទៅខ្យល់កើតឡើងចង់ឲ្យឆាប់ស្ងប់ខំប្រឹងដកខ្យល់ខំប្រឹងបញ្ជូនខ្យល់ឲ្យធ្លាយឲ្យឆាប់ស្ងប់ដើម្បីឲ្យឆាប់រលត់ទៅនៅខ្យល់ក្រោតក្រៀតនឹងដល់តែវាមិនរលត់វាទៅជាជាប់គឺនិយាយឲ្យងាយយល់ទៅគឺ100ហ្នឹងគឺ99ហើយដែលអ្នកគ្រប់ប្រតិបត្តិបញ្ជាខ្យល់ហ្នឹងច្រើនតែជាប់នឹងក្បាលហ្នឹងជាទូទៅជាប់ច្រើនជាងគេនឹងក្បាលហ្នឹងហើយពេលខ្លះហ្នឹងជាប់នៅនឹងដង្ហើមអញ្ចឹងទៅគឺថប់ដង្ហើមចម្រើនមិនស្ងប់ល្អនៅក្នុងខណៈពេលហ្នឹងសូមជម្រាបជូនថាយើងត្រូវចម្រើនសាជាថ្មីចម្រើនអាណាបាណសតិនឹងដដែលនឹងប៉ុន្តែចម្រើនសាជាថ្មីដោយឧបាសិកាកណាពុទ្ធបរិស័ទទាំងអស់បើជួបអាការៈតឹងណែនបែបហ្នឹងធ្វើម៉េចដោះចិត្តចេញអំពីការចកចាប់តឹងណែនកុំឲ្យយកស្មារតីទៅរលឹកទៅដឹងនៅការចកចាប់តឹងណែនហ្នឹងនោះគឺត្រូវចម្រើនសាជាថ្មីបានន័យថាចម្រើនសាដើមណាគឺរលឹកខ្យល់ដង្ហើមចេញចូលសាជាថ្មីប៉ុន្តែសាហ្នឹងគឺมันបង្ខំខ្យល់ទៀតទេអត់ទេគឺថ្មីអង្គុយឲ្យសុបស្រួលល្អហើយសម្រួលអារម្មណ៍ឲ្យស្មើធម្មតាខ្យល់ដង្ហើមចាប់ផ្ដើមដកឡើងទៅលើឲ្យស្មើឡើងទៅលើធម្មតាហើយដកឲ្យស្មើចុះមកវិញធម្មតាកុំបង្ខំនេះកុំដកដោយបង្ខំកុំដកដោយសង្ឃុកយកតែម្ដងមកន័យថាដកមិនជូនយកតែម្ដងអត់ទេគឺដកឲ្យស្មើឡើងទៅលើទៅហើយដកឲ្យស្មើចុះមកក្រោមវិញមកហើយសម្លឹងចុះឲ្យជ្រៅក្នុងទ្រូងក្នុងពោះយើងហ្នឹងទោះបីខ្យល់នឹងវាសោកសៀតតឹងណែនក៏ដោយបាច់គិតទេមិនបាច់គិតទេទោះបីឈឺចង់ប្រេះក្បាលក៏ដោយកុំយកអារម្មណ៍មកដាក់ឈឺយ៉ាងម៉េចក៏ឈឺចុះឲ្យតែអារម្មណ៍របស់យើងនៅតោងជាមួយខ្យល់ឡើងនឹងចុះស្មើឡើងស្មើចុះយើងកុំបង្ខំកំប្រឹងគួយធម្មតាតាមដានខ្យល់ដែលលហើយឡើងលហើយចុះនៅក្នុងទ្រូងក្នុងពោះរបស់យើងនឹងស្មើឡើងស្មើចុះទោះបីវាសោកសៀតយ៉ាងម៉េចក៏ដោយកុំបង្ខំវាកុំទប់វាឲ្យកុំឲ្យសតិយកទៅគិតទៅដោះចិត្តចេញមកវិញកាលណាដោះចិត្តចេញមកទៅមិនយូរប្រហែលទេអាចុកចាប់តាំងណែនឹងវានឹងរលត់រសាយបាត់ទៅវិញហើយបើថាចុកចាប់តឹងណែនហើយវាសោកសៀតខ្លាំងអារម្មណ៍វារត់ឆ្លេឆ្លាមិនអាចតោងខ្យល់បានទេវិធីសាស្ត្របន្តទៅទៀតព្រះសម្មាសម្ពុទ្ធលោកឲ្យយើងប្រើនៅឧបាយនៃការប្រជុំ3នៃសតិដែលត្រូវកំណត់ដឹងតែប្រជុំ3នៃសតិណាគឺត្រូវកំណត់ដឹងនៅចំណុចខាងដើមកណ្ដាលខាងចុងនៃខ្យល់ដើម្បីដោះអារម្មណ៍ចេញអំពីការចុកចាប់តឹងណែនដែលមានស្មារតីទៅគិតនឹងចេញគេថាផ្ដាច់អារម្មណ៍ណាគឺបានន័យថាកាលណាយើងដកដង្ហើមពីក្រោមហ្នឹងគឺដកឡើងទៅលើទៅកំណត់ដឹងដើមខ្យល់គឺផ្ចិតកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ចំមកហើយដកស្មើចូលមកវិញកំណត់
ដើមខ្យល់ច្រមុះកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ផ្ចិតហើយចិត្តដកឡើងកំណត់ទាំង3នៃសតិហ្នឹងប្រជុំ3នៃសតិខាងដើមកណ្ដាលនៃខ្យល់ហ្នឹងរឿយរឿយទៅអារម្មណ៍ដែលយើងទាញមកកំណត់ដល់ខាងដើមកណ្ដាលនៃខ្យល់ហ្នឹងវាដោះចិត្តចេញអំពីវេទនាហើយដោះចិត្តចេញអំពីការចុកចាប់ហ្នឹងទាំងណែនខ្យល់ហ្នឹងមិនយូរប៉ុន្មានវានឹងរលត់បាត់ទៅវិញហើយវានឹងរលត់បាត់ទៅវិញសំខាន់គឺយើងដោះចិត្តមិនគិតអំពីការសោកសៀតទាំងណែនហើយចម្រើនអាណាបានស្តេនឹងឲ្យតែអារម្មណ៍របស់យើងជាប់នឹងខ្យល់មិនចេះខុសទេខ្លាចតែអារម្មណ៍របស់យើងមិនរលឹកខ្យល់ទៅរលឹកអីផ្សេងក្រៅពីខ្យល់អានឹងហើយដែលមិនងាយស្ងប់នោះឬក៏យើងខំប្រឹងខំបជាវាឲ្យឆាប់ស្ងប់វាអត់ទេអញ្ចឹងខ្យល់វាកើតដោយខ្លួនវារលត់ដោយខ្លួនវាយើងក្រាន់តែកំណត់ដឹងទេអត់មានទៅបកបជាទៅបខំឯហ្នឹងសូមជម្រាបជូនដល់ម្ចាស់សំណួរក៏ដូចជាយោគីវចរអ្នកប្រតិបត្តិទាំងអស់ថាចម្រើនកុំទប់កុំប្រឹងកុំបញ្ជាខ្យល់តើការណាទប់ប្រឹងបញ្ជាខ្យល់គឺការតវេទនីទេអត់ការថយទេនឹងជម្រាបជូនអញ្ចឹងហើយការប្រតិបត្តិធ្វើម៉េចគឺរសាចិត្តរលឹកកំណត់ដឹងត្រឹមតែខ្យល់ដង្ហើមចិញ្ចូនមកជាអារម្មណ៍មិនយូរប៉ុន្មានវានឹងស្ងប់បាត់ទៅវិញហើយអាណាបានសតិនឹងជាទូទៅគឺចម្រើនរមែងនេះជួយឲ្យយើងមានសុខភាពល្អរោគាពាធរបស់យើងគឺរមែងធូរស្បើយច្រើនឲ្យតែយើងប្រតិបត្តិត្រូវកាលណាយើងមិនប្រតិបត្តិឲ្យវាត្រូវកន្លងនៃអារម្មណ៍នៃស្មារតីរបស់យើងទេគឺកើតវេទនាច្រើនដោយបាសិកាខាងតកៅអញ្ចឹងបានន័យថាបាសិកាគឺចម្រើនខុសកន្លងហើយខុសផ្លូវបានន័យថារលត់សតិហើយបង្ខំខ្យល់ពេកបានវេទសោកសៀតតឹងណែននៅក្នុងក្បាលហ្នឹងអញ្ចឹងចម្រើនដូចខ្ញុំកណាអាត្មាប្រគេននឹងជម្រាបជូនប្រកាណាទាំងអស់ក៏ដូចជាម្ចាស់សំណួរទៅនឹងបានសម្រេចហើយខ្យល់ហ្នឹងនឹងរសាយភាយរលត់បាត់ទៅវិញហើយនឹងជម្រាបជូនប៉ុណ្ណឹងចាស់ម្ចាស់សំណួរហើយដើម្បីទុកឱកាសបើកម្មវិធីសម្រាប់កណាពុទ្ធបរិស័ទប្រមងពេលយើងក៏រំកិលទៅមុខទៅដែរហើយប្រព័ន្ធទូរស័ព្ទនៅក្នុងកម្មវិធីមាន3ខ្សែ097-172-106-070-667-105-1015-1516-105-1015-1016-105-1015-105-1015-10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 6-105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 -
យៈប្រព័ន្ធទូរស័ព្ទទាំង3ខ្សែណាមួយក៏បានដែរតាមប្រកាសនៃពុទ្ធបរិស័ទប្រើប្រាស់នៅក្នុងបណ្ដាញប្រព័ន្ធទូរស័ព្ទ092172ក៏បាន070666ក៏បាន106ក៏បានហើយ097351506គឺទាំង3ប្រព័ន្ធហ្នឹងគឺអាចរដ្ឋនីនិមន្តនឹងអញ្ជើញចូលរួមបានតាមការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទរបស់កណពុទ្ធបោស័តឥឡូវយើងបើកប្រព័ន្ធទូរស័ព្ទទទួលកណពុទ្ធបោស័តខ្សែទី1តែម្ដងសូមចម្រើនពរឡងចេញទូរស័ព្ទពីខាងណាដែរខ្ញុំខលពីខាងចំចៅជារួមកម្មវិធីមានស្គាល់ជាកម្មវិធីអ្វីដែរទេខ្ញុំស្បែកស្ដាប់មិញចាំបើកស្ដាប់មិញទេមិនបានស្គាល់ជាកម្មវិធីអ្វីទេណោះបានអូសំអាចអាស្រ័យផងដែរណាប្រកកម្មវិធីពធទេណាព្រោះគាត់បានស្ដាប់ពីខាងដើមគាត់ចេះតែចុចចូលទៅចាំមិនថាពុទ្ធបរិស័ទយើងគេថាខ្វះនៅសតិមុននឹងចូលរួមកម្មវិធីអត់ស្ដាប់មើលច្បាស់តើតាជាកម្មវិធីអ្វី
ហើយបើគាត់ទៅស្ដាប់បានហើយយើងចូលរួមស្ដាប់បន្ថែមទៀតទៅដើម្បីឲ្យដឹងពីគោលបំណងនៃការចូលរួមរបស់យើងកុំឲ្យចំណាយពេលខាតពេលវេលាយើងហើយខាតទាំងពេលវេលារបស់ខ្ញុំកណាត្មាផងសូមទទួលខ្សែទី2វិញម្ដងសូមចម្រើនពរជាទូសាវិខានាដែរយ៉ាងម៉េចទៅហើយចូលមកស្ងាត់ឈឹងតែម្ដងបើសិនជាបានស្ដាប់ឮហើយសូមមានប្រសាសន៍ឲ្យច្បាស់ច្បាស់បន្តិចមកណាអូដាច់ទៅវិញទៅហើយសូមអធិស្ឋានផងណាសូមព្យាយាមសាងជាថ្មីសម្រាប់ប្រកាសពុទ្ធមោសាទដើម្បីចូលរួមនៅក្នុងកម្មវិធីអប់រំចិត្តនៅក្នុងពុទ្ធសាសនានៃយើងហើយប្រព័ន្ធទូរស័ព្ទ0921720606 0706666 0973515106កណពុទ្ធបោះសាទទាំងអស់អាចរតនានិមន្តនឹងអញ្ជើញចូលរួមបានក្នុងការចូលរួមនៅក្នុងកម្មវិធីប្រគេនជូនកណពុទ្ធបោះសាទដើម្បីសម្រួលកិច្ចការហើយចូលរួមសន្តានាបានល្អគឺធ្វើម៉េចយើងខិតឲ្យឆ្ងាយពីវិសុខឬបថយសលេងវិសុខទៅហើយមុននឹងចូលរួមសំខាន់គឺយើងត្រូវស្គាល់អំពីគោលបំណងនៃការចូលរួមរបស់យើងថាយើងចូលរួមមានគោលបំណងអ្វីយើងចង់យល់ដឹងអំពីកិច្ចការក្នុងពុទ្ធសាសនាការអប់រំចិត្តឬក៏មានវិបត្តិផ្លូវចិត្តដោយប្រការណាដែលចង់ឲ្យកម្មវិធីចូលរួមឬក៏យើងមាននៅវិជ័យកិច្ចការសន្តិសង្ស័យលើបញ្ហាណាមួយនៅក្នុងពុទ្ធធម៌ឬក៏យើងចូលរួមដើម្បីចង់ស្វែងយល់ពីវិធីសាស្ត្រក្នុងកិច្ចប្រតិបត្តិអាហ្នឹងយើងត្រូវស្គាល់អំពីគោលបំណងរបស់យើងយើងត្រូវស្គាល់ពីគោលបំណងហើយកម្មវិធីនេះគឺបង្កើតឡើងមានគោលបំណងគឺការផ្សព្វផ្សាយនៅធម៌អប់រំចិត្តនិងផ្ដល់នៅវិធីសាស្ត្រតេតិនទៅលើផ្នែកការអប់រំនៅសមថៈនិងវិបស្សនាដែលយើងហៅថាសមាធិនិងវិបស្សនានោះឥឡូវយើងទទួលពុទ្ធបរិស័ទសាជាថ្មីសូមចម្រើនពរណាក្រតាញ់គុំនេះគឺអញ្ជើញណាមានបញ្ហាយ៉ាងណាដែររាត្រីនេះណាគណៈបាក់ធ្វើមួយចម្រើនតែគុណចាស់អាគណៈតតទៅគណៈសោមនុស្សជាសោស្ដីសោមនុស្សជាអកសោស្ដីនៅក្នុងធ្វើធរធ្វើអីហ្នឹងគុណចាស់ហើយតតទៅនឹងវេទនីទៅទៀតគណៈអញ្ចឹងព្រះអង្គសម្ដែងថាវេទនីទាំងអស់មាន106គណៈអញ្ចឹងគណៈអញ្ចឹងផាក់សួរតែប្រគុណម្ចាស់ព្រះអង្គបកស្រាយអំពីវេទនីបច្ចុប្បន្នមាន36ហ្នឹងថាវេទនីអ្វីខ្លះទៅប្រគុណម្ចាស់ហើយក្នុងការចម្រើនហ្នឹងតទៅទៅនឹងវេទនីសោមនស្សខ្លីសោមនស្សខ្លះឬក៏ទុំនស្សខ្លះប្រគុណម្ចាស់ណាជាងកណាដែលចង់ដឹងក្នុងកិច្ចការទាំងអស់នេះហើយណាព្រោះតែប្រគុណម្ចាស់រដ្ឋនីព្រះអង្គជួយបកស្រាយណាសាប់ការគួរគណៈសាប់ខ្ញុំវាគាត់អរគុណច្រើនសម្រាប់ការចូលរួមហើយសាកសួរតេតិននៅក្នុងការប្រតិបត្តិហើយតេតិននៅក្នុងវេទនាវេទនាគឺយើងបានដឹងហើយវេទនាបច្ចុប្បន្នវេទនាអតីតអនាគតដែលផ្ដោតទៅលើវេទនាទាំង6នេះគាត់សួរហ្នឹងបើជាគាត់ស្វែងយល់ពីវេទនាទាំង6នេះរូបវេទនាហើយសត្វតវេទនាគេថាការសោយអារម្មណ៍តាមផ្លូវភ្នែកជាចំណដាតកាយហើយនឹងចិត្តដែលប្រកបព្រមទៅដោយសោមនស្សនិងទោមនស្សដែលមានអត្ថារមណិតអារម្មណ៍នឹងមកតាមគាត់ចង់ដឹង
ឥឡូវនេះសូមទទួលពុទ្ធបរិស័ទមួយរូបទៀតណាដែលកំពុងតែរង់ចាំសូមចម្រើនពរលោកកណមស្ការឆ្ងាយកណជាប្រសងទេណាកណពៀនជាប្រសងកណនិមន្តពីខាងវត្តណាដែលព្រះអង្គសូមស្គាល់ពានាមផងណាខ្ញុំកណចេញទៅពីខាងអដាមមានជ័យកណទៀតខាងអដាមមានជ័យសូមស្គាល់ពានាមផងបងណាកណឈ្មោះសោកគឺកណពីកណនិមន្តព្រះអង្គមានការចូលរួមនៅក្នុងកណប៉ុន្តែខ្ញុំកណណាចង់សួរដល់គុណម្ចាស់កណនិមន្តព្រះអង្គណាកណទៀតនិមន្តតែម្ដងមានបញ្ហាយ៉ាងណាដែរក្នុងការជួបខ្ញុំកណានឹងឆ្ងល់ពាក្យថាព្រំវិហារធัวកណាព្រំវិហារធัวមេដាបេដាមានប្រហែលយ៉ាងអ្វីខ្លះដែរគុណចាស់កណាមានតែប៉ុណ្្នឹងទេក្នុងការជួបកណាស្ទៀនមានតែប៉ុណ្្នឹងឯងកណាអរគុណច្រើនសម្រាប់កណាដែលអរតនីនិមន្តខាងមន្តីមានជ័យអូដល់មានជ័យប្រសាងយូរមានមួយយូរមានមួយណាក្នុងការចូលរួមក្នុងកម្មវិធីសម្បូរជាងគេបាសិកាហើយនឹងបាសកហើយមិនដឹងតែយ៉ាងមកទេទីណាកន្លែងណាក៏ដូចតែគ្នាដែរគឺសម្បូរតែបាសិកាហ្នឹងច្រើនជាងតាតាឥឡូវនេះទទួលអមរូបទៀតតែម្ដងណាដែលកំពុងតែរងចាំសូមចម្រើនពរ Hello កណាបាញ់កុំនេះកូនចេញពីខាងណាដែរសូមស្គាល់ឈ្មោះផងកណានៅខាងកម្ពុជាក្រោមនេះកូនអូខាងកម្ពុជាក្រោមនៅស្រុកណាដែរខាងកម្ពុជាក្រោមនៅខេត្តតាត្រាវវិញនេះកូនអូហើយចូលរួមនៅក្នុងរាត្រីនេះជាលើកដំបូងហើយណោះខាងកម្ពុជាក្រោមកណាវិញកុំលើកដំបូងនេះកូនហើយសូមស្គាល់ឈ្មោះផងមកខាងកម្ពុជាក្រោមក៏លើមានឧបនិស្ស័យបានទៅកម្ពុជាក្រោមអីសួរឈ្មោះហ្នឹងអីកណាហើយជាកុហកជាបពិចិត្តទេកណាឈ្មោះសេដ្ឋាទេកូនឈ្មោះសេដ្ឋាជាកុហកធម្មតាទេណាមិនមែនជាប្រសងទេណាទៅសិក្សាពីប្រសងដែរទេកូនអូទៅលាសិក្ខាពីប្រសងដែរណាហើយចូលរួមមានបញ្ហាយ៉ាងណាដែរសូមអញ្ជើញអញ្ចឹងណាកណាសូមក្រាបវាយកុំនេះកូនកណាសូមសួរមកសំណួរនេះកូនធ្វើយ៉ាងណាដើម្បីកុំឲ្យមនុស្សយើងហ្នឹងជាឆោតឯងកូនចំបានតបញ្ហាក្រោតឯងកូនអូចម្រើនពលាណាបញ្ហាក្រើក្រោតនេះគឺវាជារឿងមួយសំខាន់ណាស់សម្រាប់ទឹកចិត្តរបស់មនុស្សយើងហើយកាលណាដែលយើងមិនមានសេចក្តីក្រោតគឺបានន័យថាយើងមានចិត្តដ៏ត្រជាក់មានចិត្តស្ងប់ហើយជាអ្នកនៅជាសុខព្រោះសេចក្តីក្រោតនេះលោកប្រៀបដូចជាភ្លើងសម្រាប់ដុតរោលនៅសត្វលោកទាំងអស់ដែរដែលធ្វើឲ្យមានការរោលរៀលអន្តេអន្តែងមួម៉ៅក្តៅក្រហាយរហូតដល់បង្កទៅជាហិង្សាផ្សេងផ្សេងក៏សឹងតែមានឥឡូវនេះយើងទទួលមរូបទៀតចុះហើយយើងដោះស្រាយសំណួរតែម្ដងអសុំចម្រើនតអញ្ចឹងទៅសត្វពីខាងណាដែរសំខាន់ឲ្យឆ្ងាយពីវិជុបន្តិចទៅណាដូចមានសម្លេងឆ្លងក្នុងការពិបាកក្នុងការសន្ទនាខ្ញុំកណាសូមក្រាបថ្វាយគុំបាទខ្ញុំកណាអបាសកទីខេត្តកណ្ដាលទៅនឹងសូមជាក្លានៅក្នុងកម្មវិធីវិស័យពធអប់រំចិនទៅក្នុងកម្មវិធីនេះ
ខ្ញុំកណាមានសទ្ធាចាប់អារម្មណ៍ទៅលើបញ្ហាមួយដែលទាក់ទងទៅលើកម្មវិធីអប់រំចិត្តនោះហើយនឹងការទទួលបាននៅសំឡេងពួកពុទ្ធបរិស័ទមួយចំនួនដែលលោកបានចោទសួរមកដោយការដែលទាក់ទងបញ្ហាទីនេះគឺឃើញថាពុទ្ធបរិស័ទដែលសួរមកហាក់មិនដូចជាពធទាំងឡាយឆ្ងាយយើងទេដូចជាពធផ្សេងយើងផ្សេងនឹងទុកលំបាកនោះរឿងផ្សេងពធហ្នឹងដូចជាផ្សេងហ្នឹងបញ្ហាមួយបញ្ហាពីរតាមការស្ដាប់មើលទៅថាការអប់រំចិត្តតាមបែបវិបស្សនានេះដូចជាមិនទាន់បានជ្រុលតើតើលើបញ្ហានេះខ្ញុំគណៈសំដើម្បីចូលរួមនៅតើតើលើបញ្ហាពធនឹងការអប់រំចិត្តរបស់យើងសប្បុរសពុទ្ធបរិស័ទទាំងអស់យើងត្រូវយល់ឲ្យបានច្បាស់ថាព្រះធម៌នោះមិនមែននៅឯណាឆ្ងាយទេពធនឹងគឺជាធម៌មួយដែលប្រព្រឹត្តទៅនៅក្នុងភពទាំងឡាយ3ហ្នឹងហ្នឹងដែលយើងធ្លាប់លឺថានាមធម៌រូបធម៌ហ្នឹងរោគធម៌ក្នុងកាយរោគបាយក្នុងឆ្នាំងអាហ្នឹងតាមពាក្យបុរាណលោកលើកមកអញ្ចឹងតកតងទៅលើបញ្ហានេះសូមជម្រាបជូនថាការអប់រំចិត្តតាមបែបវិបស្សនាបើយើងនិយាយអំពីការអប់រំចិត្តនេះជាបញ្ហាដើមចំដើម3អ្វីដើម3រំងាប់នៅចិត្តដែលជាគ្រឿងនាំមកនៅសេចក្តីទុក្ខរបស់យើងយើងឃើញថាសពថ្ងៃដែលយើងលំបាកគ្រប់បែបគ្រប់យ៉ាងនៅក្នុងជីវិតរស់នៅខ្លះទៅក៏លំបាកអំពីប្តីខ្លះទៅក៏លំបាកអំពីប្រពន្ធខ្លះក៏លំបាកអំពីកូនខ្លះលំបាកអំពីអ្នកជិតខាងខ្លះលំបាកអំពីអ្នកធំលំបាកអំពីអ្នកតូចលំបាកនេះឃើញថាមានបញ្ហាច្រើនណាស់ដែលយើងដឹងទៅប៉ុន្តែការអប់រំចិត្តនេះយើងត្រូវយល់ថាដើម្បីបំបត្តិនៅការលំបាកទាំងអស់ហ្នឹងណាការអប់រំចិត្តនេះជាដើមចំហើយហ្នឹងហើយជាដើមចំទី1ដើម្បីនឹងអប់រំចិត្តយើងបានតើតែយើងនឹងចូលចិត្តនៅក្នុងសេចក្តីសុខគឺចូលនៅក្នុងសេចក្តីសុខដោយយើងធ្វើកិច្ចទី1ទី1គឺការស្វែងរកនៅផ្លូវណាដែលនាំអស់ជើងនឹងបានសុខហើយព្រះពុទ្ធជើងអស់ហើយអធិង្គមៈ8មានសិលសមាធិបញ្ញាហ្នឹងហើយសិលសមាធិបញ្ញាមានសម្រាប់តែលោកសម្រាប់តែយាយសម្រាប់តែតាទេគឺសម្រាប់សត្វលោកដែលចង់បានសុខហ្នឹងឯងហ្នឹងហើយអញ្ចឹងការអប់រំចិត្តនេះត្រូវស្ដាប់ដូចជាឱកាសកម្មវិធីនេះស្ដាប់ស្ដាប់ព្រះគ្រូធម្មេចាហើយនឹងសហធម្មិកានៅក្នុងការសម្ដែងនឹងធម្មការីនឹងគឺត្រូវស្ដាប់ហើយយើងត្រូវធ្វើមកទៀតស្ដាប់ហើយបានឱកាសក្នុងការសួរការឆ្លងរបស់យើងហើយយកទៅប្រតិបត្តិហើយប
ប្រតិបត្តិនេះព្រះអង្គលោកទ្រង់ត្រាស់សម្ដែងរឿងចិត្តយើងនេះមិនមែនជារឿងធម្មតាទេចិត្តនេះវាព្រេងវាខ្លោងវាល្បិចល្បូចនឹងវារោគទីបំផុតគ្មានទេបន្តិចទៅវាចង់បានបន្តិចទៅវាសោមនុស្សតោមនុស្សឧបេក្ខាមួយថ្ងៃមួយថ្ងៃនឹងគ្រប់បែបគ្រប់យ៉ាងទាំងអស់ព្រោះហេតុដូច្នេះហើយដែលយើងត្រូវអប់រំនឹងស្ដាប់ហើយធ្វើកិច្ចប្រតិបត្តិតាមកិច្ចណែនាំតើតើទៅលើបញ្ហានេះសូមចង្អុលថាតើកន្លែងអប់រំឯណាឧត្តមមណ្ឌលវិបស្សនាទុរៈមជ្ឈមណ្ឌលខេត្តក្រុងនិងមណ្ឌលវិបស្សនាទុរៈជាថ្នាលជាស្រែជាសួនសម្រាប់បណ្ដុះបណ្ដាលឃើញទេដើម្បីអប់រំចិត្តបានត្រូវរៀនលះបង់ផ្ទះសម្បែងមួយកាលមួយវេលាទៅគោរពប្រតិបត្តិជ្រក់ក្រោមនិស័យរបស់បឋមមេចាដើម្បីដាក់ខ្លួនដាក់ប្រាណទូលមានព្រានប្រដៅអំពីធម្មមេចាបានដឹងខ្លះក្នុងវគ្គតូចវគ្គធំ10ថ្ងៃឬក៏មួយសប្តាហ៍ក្តីមួយខែពីរខែក្តីយល់បានកិច្ចប្រតិបត្តិហើយថយមកវិញរកស៊ីចិញ្ចឹមជីវិតក្នុងផ្ទះដោយសមាអាជីវៈដោយមានសិលមានសិក្ខារបស់យើងហើយចងំទៅផ្ទះស្ងាត់ព្រៃស្ងាត់ក្រោមដើមឈើស្ងាត់ទូមានចិត្តកាលណាទូមានចិត្តបានហើយលទ្ធផលនាំមកដោយជាក់ស្ដែងហើយចិត្តនឹងស្រួលដោយអ្វីដោយមានកុសលវិតកៈគេហៅចិត្តត្រេះរិះប្រកបដោយកុសលដែលជាទម្លាប់ក្នុងការបុខាត់សមាធិនឹងឯងកុសលវិចារៈកុសលបិតិកុសលសុខៈនិងកុសលអិកតាដែលជាគ្រឿងនាំមកនៅសេចក្តីបរិសុទ្ធចិត្តចិត្តបរិសុទ្ធសោបរិសុទ្ធដោយប្រការណាព្រះអង្គធម្មិកសំដែងមិនសិលមិនចឹងឃើញទេដល់តែបានសុខនឹងហើយមានចិត្តណាទៅចង់បានប្តីគេប្រពន្ធគេដីគេស្រែគេចំការគេចង់មានចង់មានគេអត់មានទេសូម្បីតែចេះបើករថយន្តនឹងក៏មានធម្មតាដែរក្រែងលោកវាបុកគេគ្រោះថ្នាក់គេកូនគេកូនយើងម៉ែគេម៉ែយើងបងគេបងយើងគុណធម៌នឹងធ្វើឲ្យចិត្តរបស់យើងព្រមមកចេះរក្សាដល់ខ្លួនឯងមកហើយសេចក្តីសុខសម្រាប់ប្រទេសជាតិសម្រាប់សង្គមជាតិសម្រាប់ពិភពលោកទាំងមូលធម៌នេះមិនមែនជាធម៌សម្រាប់តែចាស់ទុំនិយាយតាប្រសងទេនឹងសូមជម្រាបជូនសប្បុរសពុទ្ធបរិស័ទធម៌នេះសម្រាប់ក្មេងចាស់ប្រុសស្រីគ្រប់ជំពូកទាំងអស់ឃើញទេអញ្ចឹងបើចង់បានសុខគឺយើងត្រូវធ្វើនៅក្នុងកិច្ចដូចបានប្រគេននិងជម្រាបជូនអញ្ចឹងសប្បុរសពុទ្ធបរិស័ទបានសុខណាស់បានសុខណាស់សុខចម្រើនណាស់ព្រោះចិត្តយើងទូមានបានដៃមុននឹងយើងទៅសរសេរចុះហត្ថលេខាក្តីសរសេរសមុតក្តីធ្វើរបាយការណ៍ក្តីបូកសរុបសិទ្ធិអ្វីអ្វីក្តីមានសិលនៅក្នុងហ្នឹងលោកមានសិលនៅក្នុងហ្នឹងមានសិលនៅក្នុងហ្នឹងហើយហើយវិស័យអប់រំរបស់ជាតិទាំងមូលវិស័យផ្សេងផ្សេងទាំងអស់គ្រប់នៅក្នុងដែនដីនគរហ្នឹងគឺយើងមានសិលនៅក្នុងហ្នឹងឯងចូលក្នុងចិត្តម្ល៉េះហើយយើងនិយាយស្ដីក្ដីសរសេរក្ដីគិតគូរអ្វីៗចិញ្ចូលអ្វីអ្វីទាំងអស់ក្រុមហ៊ុនក្ដីអីក្ដីសុទ្ធតែជាគ្រឿងនាំមកនូវសេចក្ដីសុខប្រុសចិត្តយើងអត់ស្មានអញ្ចឹងមនុស្សប្រពាំងក៏មានធម៌មានធម៌ទាំងឡាយមានចិត្តជាប្រធានចិត្តអប់រំបានហើយចិត្តតាំងគុតតាំងសុខាវហង្សចិត្តតាំងតាំងតាំងសុខាវហង្សចិត្តទូមានបានហើយចិត្តអប់រំបានហើយតែងតែនាំមកនូវសេចក្ដីសុខសុខអ្វីមិនស្មើសេចក្តីស្ងប់នៃចិត្តរបស់ខ្លួនទេខ្ញុំប្រកាសថាខ្ញុំបានជ្រះថ្លាលើក
នៅក្នុងបញ្ហានេះសូមប្រគេននិងជម្រាបជូនដល់សប្បុរសទាំងអស់សូមឲ្យបានជ្រាបអញ្ចឹងយើងចង់អប់រំចិត្តយើងឲ្យបានសុខបានចម្រើនចង់ជៀសផុតអំពីការលេបថ្នាំចង់កបុកឬក៏បង្កបញ្ហាផ្ទាល់តែយើងអប់រំចិត្តអប់រំចិត្តឲ្យស្ដេចមន្ត្រីសិទ្ធិអ្នកមានអ្នកក្រគ្រប់ចំពោះទាំងអស់ខ្ញុំកណ្ណាខ្ញុំបាទសូមអរគុណសូមអរគុណសូមក្រាបថ្វាយបង្គំលាកណ្ណាឆ្លៀតក្នុងឱកាសនេះសូមផ្អាកទទួលប្រព័ន្ធទូរស័ព្ទកណ្ណាពុតបោះស័តបន្តិចសិនហើយទុកពេលវេលាសម្រាប់កណ្ណាទាំងពីរព្រះអង្គដើម្បីចូលរួមដោះស្រាយបញ្ហាសំណួរពុតបោះស័តដែលបានសាកសួរពីខាងដើមកណ្ណាសំរិទ្ធនាមកណ្ណាហុសុគីហើយកណ្ណាលីលីមម៉ោងពេលយើងក៏កាន់តែរំកិលទៅច្រើនហើយផងដែរណាសូមនិមន្តខ្ញុំកណ្ណាសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3បានដល់ពុទ្ធរតន1បឋមរតន1និងវសង្ឃរតន1និងសូមក្រសវៃង្គមចំពោះសម្ដេចព្រះសង្ឃរាជព្រះថេរានិត្រៈគ្រប់ព្រះអង្គក៏ចម្រើនពរដល់ញាតិញោមទាំងឡាយដែលកំពុងតែចូលរួមតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនានេះផងដែរចឹងនៅក្នុងពេលនេះខ្ញុំកណ្ណាមកប្រៀបសូមចូលរួមនៅក្នុងបញ្ហាសំណួរខ្លះដែលពុទ្ធបរិស័ទបានសាកសួរតាក់ទងទៅនឹងមានសោមនស្សមានវេទនាវេទនាហ្នឹងគឺគាត់ចង់សួរអំពីវេទនា6អញ្ចឹងណាកណានិមន្តណានិមន្តតាមការគោសោមនស្សមានវេទនាហើយមានតាំងពីវេទនាបច្ចុប្បន្នមានវេទនាជាសោមនស្សខ្លះជាទោមនស្សខ្លះទៀតអញ្ចឹងមើលយើងនិយាយអំពីថាសោមនស្សពីតសោមនស្សមួយម៉ាត់ហ្នឹងមើលពាក្យហ្នឹងវាជាគេច្រើនជួបប្រទះរកាជាការប្រើប្រាស់នៅក្នុងព្រះអវិធម្មផងដែរវេទនាសោមនស្សហ្នឹងមានន័យថាជាដំណើរដែលសប្បាយចិត្តសក្តីសប្បាយចិត្តសក្តីរីករាយចិត្តជាដើមអញ្ចឹងទៅឬក៏ថាជាអំណរជាអំណរអំណរឬក៏ថាសក្តីសប្បាយចិត្តសក្តីរីករាយចិត្តនៅក្នុងទីនេះគឺវាកើតឡើងចំពោះមនុស្សគ្រប់រូបបាននៅពេលណាដែលមនុស្សទាំងឡាយនោះបានធ្វើការបន្ទន់កាយអប់រំចិត្តនៅក្នុងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានឬក៏គេហៅថាជាការធ្វើនៅសមាធិដើម្បីអប់រំចិត្តរបស់ខ្លួនហ្នឹងឯងកណាបកលណាយោគីវចរណាធ្វើការអប់រំចិត្តធ្វើការចម្រើននៅសមាធិឲ្យកើតនៅគុណធម៌ហ្មងថានៅពេលណាដែលកើតនៅគុណធម៌ហ្នឹងគឺសេចក្តីសោមនស្សរមែងកើតឡើងនៅក្នុងហ្នឹងដែរហ្មងថាសោមនស្សហ្នឹងគឺចង់សំដៅទៅលើអ្នកដែលចម្រើនធម៌ទៅកើតនៅសេចក្តីសប្បាយរីករាយព្រោះកាលណាបើមនុស្សយើងកាលណាបើចម្រើនធម៌ទៅបានជួបធម៌អ្វីមួយដែលជាសភាពផ្លែកមិនធ្លាប់ជួបពីមុនមកហើយសភាពនៃធម៌ហ្នឹងវាមានសភាពល្អវាមានសភាពស្រួលគួរឲ្យចូលចិត្តគួរឲ្យជាថ្លាណានៅពេលណាដែលកើតគុណធម៌ហ្នឹងអញ្ចឹងអ្វីដែលជាការចូលចិត្តអ្វីដែលជាការគួរឲ្យជាថ្លាចេះតែចង់ចម្រើនតទៅទៀតហ្នឹងគឺជាសោមនស្សហ្នឹងហើយសោមនស្សកើតនៅក្នុងនឹង
សូម្បីតែនៅពេលដែលព្រះយោគីវចរចម្រើននៅសមាធិដែលរហូតទៅដល់កើតនៅបៃតិទាំង5យ៉ាងបៃតិណាមួយទូបីបៃតិកើតឡើងមួយគណៈក្តីបៃតិដែលកើតឡើងអណ្ដែតកាយក្តីបៃតិដែលស្រាខ្លួនឬក៏ថាជាសក្តីព្រឺរោមព្រឺស្បែកអំណរដែលកើតឡើងអំពីការចម្រើនហ្នឹងក៏វាមាននៅសោមនស្សនៅក្នុងនឹងដែរមានតែជាសក្តីរីករាយសប្បាយអំណរនៅក្នុងគុណធម៌សោមនស្សនេះមិនមែនយើងចង់ប្រើនៅក្នុងសភាពនៃមនុស្សដែលបានជួបបានប្រទះនៅគេហៅថាអ្នកដែលមិនចម្រើនធម៌ហ្នឹងគឺគេបានជួបប្រទះនៅរឿងរ៉ាវគួរឲ្យសប្បាយចិត្តដូចជាគេធ្វើស្រែធ្វើកសិកម្មទូលបានផលល្អក៏កើតនៅសោក៏កើតនៅអំណរថាស្ដីសប្បាយរីករាយហ្នឹងក៏កើតឡើងឯអ្នកខ្លះទៀតជាអ្នកដែលធ្វើការរកស៊ីចំនួនជួញដូរហ្នឹងបានចំណេញលុយកាក់ច្រើនទៅក៏កើតនៅស្ដីសប្បាយរីករាយដែរប៉ុន្តែស្ដីសប្បាយរីករាយដែលកើតឡើងដោយសារការធ្វើអាជីវកម្មកសិកម្មឬក៏ថាឧស្សាហកម្មលក់ចេញទិញចូលជាដើមហ្នឹងអាហ្នឹងវាមិនមែនជាសោមនស្សដែលយើងត្រូវរាប់មកចូលទេព្រោះសោមនស្សនេះវាកើតឡើងតែចំពោះអ្នកដែលបដិបត្តិធម៌ទេអ្នកដែលចម្រើននៅសមាធិទេបានគេហៅថាជាអសោមនស្សព្រោះសោមនស្សហ្នឹងវាភ្ជាប់ទៅដោយពាក្យថាវេទនាទៅទៀតវេទនាហ្នឹងគឺមានន័យថាជាការសោយជាការទទួលដឹងនៅអារម្មណ៍វេទនាហ្នឹងវាមិនមែនចង់សំដៅទៅលើសេចក្តីលំបាកកាយលំបាកចិត្តនោះទេព្រោះពាក្យថាវេទនាគឺត្រឹមតែជាការសោយត្រឹមជាការទទួលដឹងនៅអារម្មណ៍ដែលកើតឡើងហើយអារម្មណ៍ដែលកើតឡើងហ្នឹងចំពោះព្រះយោគីវចរអ្នកបដិបត្តិធម៌គឺរមែងកើតនៅវេទនា5យ៉ាងវេទនា5យ៉ាងគេហៅថាមានទុក្ខវេទនាមានសុខវេទនាមានសោមនស្សវេទនាមានទោមនស្សវេទនាមានឧបេក្ខាវេទនាអានឹងគឺអ្នកចម្រើនធម៌គឺបានជួបនៅវេទនាទាំងអស់ហ្នឹងវេទនាគឺការសោយទុក្ខវេទនានេះគឺការសោយនៅស្ដីលំបាកដូចជាការចម្រើនធម៌ទៅបានជួបនៅការឈឺចុកចាប់រោយស្ពឹកដៃជើងជាដើមហ្នឹងអានឹងគឺជាទុក្ខវេទនាដល់ទៅពេលទៅជួបដល់ពេលគុណធម៌កើតឡើងកើតនៅសក្តីសบายរីករាយអាហ្នឹងគេហៅថាសុខវេទនាព្រោះចម្រើនធម៌ទៅបានកើតនៅសុខមកស្រួលកាយស្រួលចិត្តសុខបាននៅសុខវេទនាសក្តីបងើយកន្តោយចិត្តដែលចម្រើនបានគុណធម៌រហូតដល់ធ្វើចិត្តឲ្យមូលក្នុងអារម្មណ៍តែមួយបានឃើញនៅសង្ខារធម៌ទាំងឡាយហ្នឹងដែលវាកើតហើយវារលត់ទៅវិញវាកើតឡើងវារលត់ទៅវិញត្រឹមតែជាធម៌ដែលកើតឡើងហើយក៏រលត់ទៅវិញវេទនាកើតឡើងហើយវារលត់ទៅវិញព្រោះវេទនាវាកើតឡើងដល់វាមិនមែនតាំងនៅទេវាកើតឡើងហើយក៏វាបាត់ទៅវិញសុខវេទនាក៏អញ្ចឹងដែរកើតឡើងហើយក៏វារលត់ទៅវិញវាអាចតាំងនៅបានទេទាំងសោមនស្សវេទនាសក្តីសប្បាយរីករាយទោមនស្សវេទនាស្ដីមិនពេញចិត្តនៅក្នុងអារម្មណ៍ក៏វាកើតឡើងក៏លត់ទៅវិញដល់ពេលអញ្ចឹងទៅធ្វើឲ្យឃើញថាធម៌ទាំងឡាយវាត្រឹមតែជាធម៌តែប៉ុណ្ណឹងដល់ពេលតែឃើញ
អញ្ចឹងទៅចិត្តហ្នឹងក៏វាឡើងកាន់នៅឧបេក្ខាចិត្តអាសោយនៅអារម្មណ៍ដឹងត្រឹមតែធម៌កើតហើយរលត់រលត់ហើយកើតមិនបានផ្ដោតទៅលើការប្រកាន់ជាទូខ្លួនអីជាដើមអញ្ចឹងក៏បាននៅសភាពមួយជាចិត្តដែលមាននៅឧបេក្ខាវេទនានឹងឯងអញ្ចឹងខ្ញុំកណាសូមមកចូលរួមប្រមាណប៉ុណ្ណេះកណានាមថោរតនតយាសវន្តិមេខ្ញុំម្ចាស់សំលឹកកំបាំងផ្កៅអញ្ជលីក្រាបសំពះនមស្ការឧទ្ទិសដល់ចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈព្រមទាំងព្រះថេរានុថេរៈគ្រប់ឋានានុក្រមផងដែរមួយអន្លើនិងសូមចម្រើនពរដល់ពុទ្ធបរិស័ទដែលតែងតែចូលចិត្តទុកដាក់ក្នុងការតាមដានស្ដាប់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនានេះផងដែរដល់នៅក្នុងពេលវេលាឱកាសនេះខ្ញុំកណាអាត្មាភាពបានឱកាសដើម្បីនឹងចូលរួមនៅក្នុងបញ្ហាសំណួររបស់ប្រកាសណាគុណម្ចាស់ដល់មន្ត្រីសួរជាប់តាក់ទិននៅក្នុងព្រមវិហារធររបស់មេដាបៃតាតើមានប៉ុន្មានអ្វីខ្លះប្រកាសណាគុណម្ចាស់ជាអ្នកបួសបានសិក្សាបានជ្រួតជ្រាបហើយក៏ប៉ុន្តែក្រាន់តែលោកចង់បញ្ជាក់ទេបើថាឲ្យលោកមិនចេះនោះខ្ញុំមកកាលណាមិនជឿទេក្រាន់តែលោកចង់បញ្ជាក់អំពីសំណួររបស់ព្រហ្មវិហារធររបស់មេដាបៃតាតែប៉ុណ្ណឹងព្រហ្មវិហារធររបស់មេដាបៃតានឹងមាន4កាលណាមានមេត្តាករុណាមុទិតានិងឧបេក្ខាហ្នឹងព្រហ្មវិហារធរទាំង4ហ្នឹងក្របដណ្ដប់មកលើកូនប្រុសស្រីទាំងអស់ឲ្យតែមានតួនាទីជាមេដាបៃតារបស់គេហ្នឹងគឺតែងតែមានធម៌4ហ្នឹងនឹងព្រមទាំងមានការចិញ្ចឹម3បាច់សង្គ្រោះកោហ្នឹងដោយសង្គហធម៌5ទៀតមេត្តាប្រាថ្នាការស្រឡាញ់ការស្រឡាញ់រាប់អានកោតទៅរកកោហ្នឹងទី1ហើយទី2ករុណាសេចក្តីអាណិតអាសូរកោនហើយទី3គឺមុទិតាសេចក្តីតតន់ទៅតាមកូនឃើញកូនបានសុខហ្នឹងសុខជាមួយកូនសប្បាយជាមួយកូនឃើញកូនការຕົកហ្នឹងមានការការຕົកព្រួយជាមួយកូនហើយទី4គឺឧបេក្ខាចិត្តរបស់មេដាបេដាទាំងអស់មានការស្មើមានការក្រោតដណ្ដប់ទៅលើកូនប្រុសស្រីអត់មានលំអៀងដល់អកតេធនាមួយទេអាហ្នឹងជាធម៌ព្រមវិហារធម៌របស់មេដាបៃតាហ្នឹងមានប្រមាណ4ហ្នឹងនឹងខ្ញុំមកកាលណាសូមចូលរួមនៅក្នុងបញ្ហាសំណួរហ្នឹងមានប្រមាណប៉ុណ្ណេះនឹងសូមចូលរួមនៅក្នុងសំណួររបស់ឧបាសកកម្ពុជាក្រោមដែលសួរជាប់តាក់ទិននៅក្នុងបញ្ហាការធ្វើយ៉ាងម៉េចរធម៌ដើម្បីមកអប់រំចិត្តរបស់មនុស្សយើងហ្នឹងឲ្យកុំឲ្យឆាប់ខឹងមានធម៌ណាខ្លះដើម្បីអប់រំដោយការខង្ក្រោតរបស់សត្វលោកហ្នឹងកុំឲ្យឆាប់ខង្ពេកគឺនៅក្នុងកិលេសទាំង3ហ្នឹងគឺមានលោភៈមានទោសៈមានមោហៈហើយគាត់សួរជាប់តាក់ទិននៅក្នុងកិលេសមួយគឺទោសៈហ្នឹងតើយកធ្វើអ្វីមករងាប់មកព្យាបាលនៅផ្លូវចិត្តរបស់សត្វលោកហ្នឹងកុំឲ្យឆាប់ខង្ពេកកុំឲ្យឆាប់មួម៉ៅក្រៀវក្រោតពេកបើគិតទៅលោភៈហ្នឹងបើយើងមានលោភៈសត្វណាដែលមានលោភៈគឺបាំងហើយបាំងនៅធម៌មួយគឺអនិច្ចំគឺការមិនទៀងតែមានលោភៈកើតឡើងគឺធម៌អនិច្ចំត្រូវបាំងណាបើមានទោសៈ
តើកិលេសទោសៈនឹងកើតឡើងគឺបាំងនៅទុកខាំងគឺការបាំងនឹងគឺជាធម៌រារាំងមិនឲ្យពិចារណាឃើញនៅសេចក្តីទុកតែយើងបន្ទុះសរាយកើតឡើងនៅក្នុងអារម្មណ៍ហើយលែងឃើញសេចក្តីទុកណាអានឹងជាធម៌បាំងគ្នាអញ្ចឹងហើយមោហៈនឹងជាធម៌បាំងមួយគឺអនត្តាបើយើងមាននៅមោហៈធម៌ហើយគឺបាំងនៅអនត្តាប្រកាន់ថាខ្លួនប្រកាន់ថាសត្វបុគ្គលណាបើយើងមាននៅមោហៈហ្នឹងនឹងបើយកធម៌មករងាប់គឺតោសៈហ្នឹងគឺយកសីលខណ្ឌមករងាប់គឺយកសីលខណ្ឌមករងាប់នៅតោសៈហ្នឹងនឹងបាននៅក្នុងពធហើយបើមានរាគៈធម៌កើតឡើងគឺយកសមាធិមកអប់រំមកសិក្សាហើយបើមាននៅមោហៈធម៌កើតឡើងគឺយកបញ្ញាខណ្ឌហ្នឹងមកអប់រំមកពិចារណានឹងក្នុងបញ្ហាសំណួររបស់ឧបាសកមានប្រមាណប៉ុណ្ណឹងនឹងខ្ញុំកណាសូមដោយអស់យោបល់មានប្រមាណប៉ុណ្ណឹងកណាសូមអរគុណកណាសូមអរគុណកណាទាំងពីរព្រះអង្គដែលបានចូលរួមដោះស្រាយបញ្ហាសំណួរតក្កិននៅក្នុងការបរំចិត្តខ្លះហើយបញ្ហាសំណួរទូទៅខ្លះហើយកណពុទ្ធបស័នអាចរតនានិមន្តនឹងជើញចូលរួមជាបន្តបានដែលយើងផ្ដល់នូវអតិភិបនៃរូបរៀបចោះណាសម្រាប់កូនបើកម្មវិធី02 972 176 106 076 0767 606 606 0977 5515 106 ហើយកូនបើកម្មវិធីម្ដងទៅជាបាសកឬក៏ជាបាសិកាឬក៏ជាបព្វជិតទេកណពុទ្ធបស័នអាចរតនានិមន្តនឹងអញ្ជើញចូលរួមបានឥឡូវយើងទទួលកូនបើកម្មវិធីតែម្ដងសូមចម្រើនពរអាឡូទូសពិខានាដែរសូមស្គាល់ឈ្មោះផងណាទូសមកពីសាសបងសាសបងសូមស្គាល់ឈ្មោះផងណាលឺអត់លឺច្បាស់ហើយសូមស្គាល់ឈ្មោះផងខ្ញុំគិតណាមកពីឈ្មោះការីអញ្ចឹងណាមានបញ្ហាយ៉ាងណាមកពេលយើងច្រើនហើយសូមមានប្រសាសន៍តែម្ដងណាគាត់ចូលហើយដូចជាត្រង់រអាក់រអួលយ៉ាងមិនមិនដឹងហើយដូចជាស្ដាប់គ្នាមិនបានទៅទៀតហើយឥឡូវក៏បានដាច់ទៅវិញហើយហើយសូមអធិស្ឋាននិងអភ័យទោសផងដែរហើយឥឡូវនេះដោយសារមួយដាច់ទៅហើយយើងមិនទាន់បាននិយាយអីផងលើទទួលមួយរូបទៀតចាស់ណាកូនបើកម្មវិធីសូមចម្រើនពរអញ្ចឹងណាមានបញ្ហាយ៉ាងណាដែរសំណាមកណាគណៈពីកាដែលបន្តណាគណៈបានអបានទៅធ្វើបនេពីវត្តគូបននឹងទៅបនអត់ណាទៅបងសំមានប្រសាសន៍ឲ្យច្បាស់ជាងនឹងបន្តិចមកអាត្មាផ្ទៀងស្ដាប់អស់ហើយដូចស្ដាប់ទងល្វើយល្វើយណាស្ងាត់បាត់ទៅទៀតហើយមិនដឹងតែយ៉ាងម៉េចសង្ស័យប្រហែលជាមកពីប្រព័ន្ធទូរស័ព្ទឲ្យមកទៅណាសូមអធិស្ឋានផងដែរដោយមកពេលយើងរំកិលដល់ទីបញ្ចប់ផងដែរសូមផ្អាកទទួលប្រព័ន្ធទូរស័ព្ទតែម្ដងដោយយើងបញ្ចប់កម្មវិធីនៅក្នុងរាត្រីនេះតែម្ដងមុននឹងបញ្ចប់នៅកម្មវិធីនៅលារ
រាត្រីថ្ងៃអាទិត្យនេះខ្ញុំកណ្ដាលអាត្មភាពក៏សូមប្រគេនបុណ្យកុសលទាំងអស់ប្រគេនជូនដល់កណ្ដាលពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរដល់អំណាចនៃធម្មទានក៏សូមឲ្យសត្វលោកទាំងអស់បរិបូរទៅដោយប្រាជ្ញាជាសមត្ថៈរួចចាក់ទុកទោសហើយម្យ៉ាងទៀតក៏សូមឲ្យផ្សាយនៅកុសលទាំងអស់នេះដល់វរសមណសង្ឃជាពិសេសបឋមវិបស្សនាសមន្ទឿនគេទធម្មោដែលព្រះអង្គជាគ្រូដើមនៃវិបស្សនាទុរៈព្រមទាំងសប្បុរសពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់សូមប្រកបតែសុខសន្តិភាពជានិច្ចនិរន្តររៀងទៅរាល់កំហុសខុសឆ្គងដោយប្រការណាមួយរបស់ខ្ញុំកណាត្មាភិបទាំង3ព្រះអង្គក៏សូមខន្តីអភ័យទោសដល់កណាពុទ្ធបរិស័ទផងដែរហើយសូមចម្រើនពរលាហើយនឹងក្រាបថ្វាយបង្គំលាវិលមកជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរប្រគុណសូមអរគុណនាមពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាបានចូលរួមជាបច្ច័យក្នុងការផ្សព្វផ្សាយព្រះធម៌មានរាយនាមដោយខាងក្រោមហនផាន់ភូមិផ្សារច្រើ2000រៀលលឹងអេងភូមិផ្សារច្រើ1000រៀលចកត្រីភូមិផ្សារច្រើ2000រៀលវ៉ាន់ព្រឿនភូមិផ្សារច្រើ2000រៀលអូចភួងភូមិផ្សារច្រើ2000រៀលផាភូមិផ្សារច្រើ1000រៀលកុយសាហាងភូមិផ្សារច្រើ1000រៀលហេងថេភូមិផ្សារច្រើ2000រៀលប៉ោកសៀងភូមិផ្សារច្រើ1000រៀលយាយសានភូមិផ្សារច្រើ1000រៀលយាយបានភូមិផ្សារច្រើ1000រៀលក្រេណាវេភូមិផ្សារច្រើ2000រៀលរិនខាអេភូមិផ្សារច្រើ1000រៀលយាយជាភូមិផ្សារច្រើ2000រៀលឧបាសកកុយកែភូមិសំចត1000រៀលតាហួយភូមិសំចត1000រៀលតាប៉ភូមិសំចត5000រៀលយាយហែងភូមិសំចត1000រៀលភកប៉ភូមិផ្សារច្រើ1000រៀលយាយងើយភូមិផ្សារច្រើ1000រៀលសាវឿនភូមិផ្សារភូមិសំចត1000រៀលឧបាសកជាពេជ្រភូមិសំចត1000រៀលតាហេយាយហឿងភូមិសំចត1000រៀលឡនសីណាភូមិសំចត1000រៀលសែងស្រីភូមិសំចត1000រៀលសៀនឆែងភូមិសំចត2000រៀលលោកឆោមរៃភូមិសំចត2000រៀលកំយេភូមិសំចត5000រៀលកំលេភូមិសំចត5000រៀលឈៀងយេភូមិសំចត2000រៀលយាយផលភូមិសំចត1000រៀលយាយក្រៃភូមិសំចត1000រៀលផែងស្រីភូមិសំចត5000រៀលចាន់សារំភូមិសំចត2000រៀលយាយយេភូមិសំចត5000រៀល500រៀលតាពេជ្រភូមិសំចត1500រៀលយាយកូនភូមិសំចត1000រៀលលំសៀមភូមិសំចត1000រៀលជាឡោមភូមិតាម៉ោង2000រៀលចនយ៉នភូមិតាម៉ោង2000រៀលពុំយាយភូមិតាម៉ោង2000រៀលយាយជឿនភូមិសំចត5000រៀលក្រួចទៀងភូមិសំចត2000រៀលយាយជាភូមិសំចត2000រៀល
យាយសៀងលេភុំតាម៉ោ 5,000 រៀលលោកតាអុកលោកតាអ៊ំភុំសំចត 1,000 រៀលផនអាយ៉ាងភុំសំចត 2,000 រៀលក្រៃងៃកំលៀងភុំសំចត 500 រៀលសាថាលភុំសំចត 2,000 រៀលប៉ោយស្រៀងភុំសំចត 1,000 រៀលផោថេភុំសំចត 2,000 រៀលអមចំរានភុំសំចត 1,000 រៀលមត់អៃភុំសំចត 2,000 រៀលយន់ថានភុំសំចត 2,000 រៀលហលសារ៉ានភុំសំចត 2,000 រៀលសានផានភុំសំចត 2,000 រៀលប្រេងអានភុំសំចត 2,000 រៀលថាតផានភុំសំចត 5,000 រៀលស្រែមភុំក្រសាំង 1,000 រៀលយាយវិនភុំភុំក្រសាំង 2,000 រៀលហៃសុផាតភុំក្រសាំង 2,000 រៀលឧបាសកវ៉ាន់ម៉ានភុំក្រសាំង 2,000 រៀលយេស្រីបៅភុំក្រសាំង 2,000 រៀលតាអោច្រាប់ភុំក្រសាំង 2,000 រៀលខោប្រាក់ភុំក្រសាំង 2,000 រៀលតាស្រោយប៉ាតភុំប្រៃកបាស់ភុំប្រៃកបាស់ពេ 1,000 រៀលអាយ៉ាមយ៉ែមភុំប្រៃកបាស់ពេ 1,000 រៀលស្រៀងហុំភុំប្រៃកបាស់ពេ 2,000 រៀលចាវឡានភុំប្រៃកបាស់ពេ 1,000 រៀលរ៉ែតអៀងភុំប្រៃកបាស់ពេ 1,000 រៀលស្រនផាត់ភុំប្រៃកបាស់ពេ 5,000 រៀលស្រីអានភុំប្រៃកបាស់ពេ 1,000 រៀលបាសកស្រឹមភុំប្រៃកបាស់ពេ 1,000 រៀលបាសកាគួយភុំប្រៃកបាស់ពេ 1,000 រៀលបាសកសឹមលំភុំប្រៃកបាស់ពេ 1,000 រៀលបាសកាអុកភុំប្រៃកបាស់ពេ 2,000 រៀលយាយម៉ៅយាយបយាយម៉ៅនឹងបាប់ភុំប្រៃកបាស់ពេ 2,000 រៀលយាយកូននឹងកូនភុំប្រៃកបាស់ពេ 2,000 រៀលផោនរ៉ាន់ភុំប្រៃកបាស់ពេ 2,000 រៀលបោចយ៉ាមភុំប្រៃកបាស់ពេ 1,000 រៀលសូមអរប្រកបនឹងសូមអរគុណ